ជំរាបសួរបងប្អូនទាំងអស់គ្នាសូមគោរពជំរាបសួរបាទបន្តពីមកជួយបងប្អូនអ្នកក្រីក្រហើយឥឡូវយប់ហើយបាទឆ្លៀតចូលញ៉ាំពងទាកូនតិចសិនជាមួយគ្នាទាំងបួនអ្នកបងប្រុសគុនធីរាវីនិងហើយកឹមលេងបាទហើយសូមបានបន្តអរគ្នាស្មើស្មើគ្នាបាទអរគុណច្រើនហូបពងទាកូនទាំងអស់គ្នាគេកូននេះអូតើបងអូអ្នកលក់មុខស្រស់ញញឹមញញឹមដ៏សែនស្រស់ស្រាយអូយអឺមួយថ្ងៃលក់បាន1លានក្រប់ហ៎ចាបាន300ក្រប់ផលអូថាគាត់លក់មួយថ្ងៃបាន1លានក្រប់អឺអឺសុំទោសបងប្អូនគាត់ច្រឡំទេបាទមួយថ្ងៃ300ក្រប់ទេបាទទាកូនគាត់តំណងបាទស្ងោដោយស្នាដៃកូនខ្មែរអូបបាក់មកជះជះខ្លន់ឈ្ងុយហ្មងនេះមានអានំនំកូនក្មេងបាទនំក្មេងក្មេងជាឈើបាទនេះតាក់លេងដៃយាយបងបាទបាទសំលឹកដៃតិចណាត់ដៃសំលឹកដៃតិចបាទមើលបងគុណធីផាត់បានតែទឹកមកបាទតាក់គេចម្រោះរបស់យាយតំណងមកតែនេះនំនំកូនក្មេងតំណងទៀតកូនអូហំតើកូនឆ្មាណែលក់តាកែកគ្នាធ្វើអីហីកឹមលេងនេះកូនឆ្មាមកកែកគ្នាអេយើងឲ្យលុយតាឈ្លោះគ្នាឈ្លោះគ្នាដើមគ្នានិយាយឈ្លោះគ្នាឈ្លោះគ្នាអូយកឹមលេងនឹងរាវីនឹងស្អីទេណេះខាងបើកឡានតកែកច្រិនជួបលើឡានតមានតែបើកណេះបែកថាញ៉ាំឈប់ថតអ៊ូទួមអ៊ូទួមអ៊ូទួមកែទេឡានបួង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 អត់ទាន់ទុយលៀលៀលៀថងថងអត់ទេបួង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 ប៉ុនណូឡានឡានទុយសោះលៀលៀលៀនេះប្រហែលជាភរិយាទេមកបាទពុនកូនទៅលោកពុនដើមប្រាប់ថាប្តីមកពេលធ្វើបន់ដាក់ទៀនចែកអំណោយជួយអ្នកខ្លីក្រអត្តនាទេលោកបាននិយាយហើយលោកបាទហើយនេះគឺវត្តតលេស្ទឹងត្រង់ជាតែបងហៀរអូហត់លន់ក្ដុកក្ដុកណាមិនទេមិនណានោះមកមិនស្អុយបានចេញណាគឺកុំកុំដល់សបកបងដល់សបកអូងាប់បាទបានហើយងងមែនតែនទៀតកូនបាទអេតម្លាក់លុយអាយតម្លាក់ទីតាំងនេះយើងហ្នឹងបងសុំខ្ទឹមថែមបាទកូនចានហ្នឹងអាហ្នឹងយើងបួលនេះមកចាក់ជ្រុំបងចាក់ជ្រុំអាហ្នឹងអីមានតែបាទនេះយើងសុំចែកអានេះគាត់មួយក៏បានដែរចែកអូយខ្វាក់អីហ្នឹងមានយកដាក់មួយពីរទៅដាក់ធ្វើអីពេងយើងដាក់អំបិលមហិច្ឆដាក់នេះអីយកមកចាក់ជ្រូតជ្រូតនេះមានតែបើយើងមានតែម៉េចចេញមកចោលអូយរសជាតិស្វាត់ងាត់ក្តៅក្តៅបងអើយហើយហើយហើយចេះបាទចេញម៉ោង5ឡើយមកទៅ7ទៅ2ម៉ោងពីរម៉ោងមែនពីរយាយយើងចេញមិញម៉ោងប៉ុន្មានម៉ោង5ជាងហីផ្លេមកយកមិញម៉ោង5ជាងហីផ្ទះហ៎5ទិញអីម៉ោង6ចេញពីផ្ទះទៅត្រឹម2ម៉ោងកូនតេ3ដងបងកំពុងហើយទៀតអោះជួយលបងនេះចុះមកនេះមិនក៏នេះមែនអឺពីពូកខ្ញុំកន្លែងខ្លួនយកកន្លែងខ្លួនខ្លួនយកយកកូនណាធំអត់មានកើតមានធំអីហ្មងអានេះពីយូរគេមកនេះហ្មងអឺអស្ចារ្យពីកូនអស់ហើយមកបង
Ê chi một tí gì? Sợ anh bắn nè. Ham chi bèm rồi. Sợ anh bắn mau. Tụ quay bà cái chi à. À, tụi tôn. Chàng thèm phoan. Hộp tụi chi á nhỉ. Hộp tụi chi đọc đâu đi ạ. Đã luộn đi bà đời. Ngày mới ăn luôn rồi. Ngày một. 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 Có phát sinh anh nào lột chất cà miệng miên bán này còn đâu hay đặt cái miên sợ sao mi lâu nhóm thằng nào lột chất miên rồi bữa nay nào miên chạy nào bà đã mày lâu không nhóm thằng nào chưa mỗi nào đã mày lâu không mày lâu chứ mày cái thứ ấy là người bạn lục chất lục chất thân áo lục chất thân áo thế điết trên mẹ phở kìa ngốn đây đây ạ đã mà ở đây có đã đây bây ra hú hết tiết nè hú bà con ờ hai bà ờ thế điết đừng khô bà em bà thay em điết bà con chờ anh chuẩn bị đi vào năm sân này tất cả sân bà con bye bye chuẩn bọn ở đây phong.